ជំរាបសួរពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះយើងមានវីដេអូថ្មីទៀតហើយអ្នកនរគ្នាបាទជាមួយនឹងម្ហូបពិសេសប្រចាំថ្ងៃតែម្ដងជ្រាបទស្សនាអ្នកនរគ្នានៅក្នុងវីដេអូកុំភ្លេចជួយចុច Subscribe និង Follow Page ម្នាក់មួយផងដូចឃើញរបស់យើងណាឆាមួយពូវាអានេះហៅថាស្ទេកក្រោមនេះពីប្រទេសទីនោះហើយមានស្ងោរ